សួស្តីអ្នកខ្ញុំចង់សភាពី Accounting for Cambodian ថ្ងៃនេះផងដែរអ្នកខ្ញុំមករៀបចំនៅคลิปវីដេអូថ្មីមួយទៀតដើម្បីចែកជូនទៅកាន់បងប្អូនបងៗទាំងអស់ទុកជាចំណេះដឹងបន្ថែមវីដេអូថ្ងៃនេះគឺតាក់ទងទៅជាមួយនឹងការគណនេយ្យទៅលើ Predetermined Overhead Rate ដែលអ្នកខ្ញុំបានបង្ហាញជូនបន្ថែមទៀតដើម្បីបញ្ជាក់កាន់តែច្បាស់ការពីคลิปវីដេអូមុនអ្នកខ្ញុំក៏បានរៀបចំតាក់ទងទៅជាមួយនឹងការកំណត់នៅ Predetermined Overhead Rate ម្ដងរួចហើយតែសម្រាប់ថ្ងៃនេះ និងជាមួយទៅការរៀបចំចាយជូនជាបន្តទៀតដើម្បីបង្ហាញអំពីរបៀបនៃការគណនាឲ្យកាន់តែមានលក្ខណៈច្បាស់លាស់ជាងមុននឹងឲ្យបងប្អូនកាន់តែយល់ច្បាស់អំពីរបៀបនៃការកំណត់ឬក៏ការគណនាទៅលើ predetermined overhead rate ជាងដូចឲ្យឋានតកតុងទៅជាមួយនឹងរូបមន្តដើម្បីកំណត់នៅ predetermined overhead rate ស្មើនឹង estimated total manufacturing overhead cost ចាយជាមួយនឹង estimated total amount ឲ្យទៅ allocation base អញ្ចឹងការកំណត់នៅអត្រាថ្លៃដើមផ្សេងផ្សេងនៃការមានឡើងក្នុងដំណើរការនៃការផលិតទុកមុនគឺជាកត្តាដែលសំខាន់សម្រាប់អង្គភាពវិជ្ជាជីវកម្មនៅក្នុងការធ្វើផែនការអញ្ចឹងនៅទីនេះតកតងទៅជាមួយនឹងការបង្ហាញទៅលើការគណនេយ្យនៅទីនេះយើងមានឧទាហរណ៍ក្រុមហ៊ុនមួយគាត់បានធ្វើការគណនេយ្យនៅអត្រាថ្លៃដើមផ្សេងផ្សេងនៃការមានឡើងក្នុងដំណើរការនៃការផលិតសម្រាប់រោងចក្រមួយទាំងមូលតែម្ដង ដោយធ្វើការគណនីប្រចាំឆ្នាំផ្អែកជាមូលដ្ឋានទៅលើម៉ោងពលកម្មពទាល់នៅដើមឆ្នាំក្រុមហ៊ុនបានប៉ាន់ស្មានថាម៉ោងពលកម្មពទាល់នៃការមានឡើងនៅក្នុងដំណាក់ការនៃការផលិតគឺប្រហែលជា20,000ម៉ោងចាសដែលនឹងការមានឡើងនៅក្នុងការប៉ាន់ស្មាននៅក្នុងកម្រិតនៃបេតកម្មរបស់អង្គភាពក្រុមហ៊ុនក៏បានប៉ាន់ស្មានផងដែរទៅលើថ្លៃដើមផ្សេងផ្សេងនៃការមានឡើងជាថ្លៃដើមថេរចំនួន94,000ដែលនឹងការមានឡើងនៅក្នុងឆ្នាំខាងមុខ ហើយនឹងថ្លៃដើមផ្សេងផ្សេងប្រៃប្រួរចាមានចំនួន2ដុល្លារក្នុង1ម៉ងពលកម្មផ្ទាល់អញ្ចឹងនៅទីនេះទាំងអស់គ្នាបើយើងគិតអំពីថ្លៃដើមផ្សេងផ្សេងໃນការមានឡើងជាខាងតាមប្រៃប្រួរក្នុងអํานាការនីកាផលិតដែលក្នុង1ម៉ងគឺ2ដុល្លារហើយបើសិនជាការប៉ាន់ស្មានរបស់យើងគឺ20,000ម៉ងអញ្ចឹងមានន័យថាថ្លៃដើមផ្សេងផ្សេងໃນការមានឡើងជាខាងតាមប្រៃប្រួរគឺមានចំនួន40,000ដុល្លារ ក <Sess> ្រ <Sess> ុម <Sess> ហ៊ុនសែនកូមាន actual manufacturing overhead cost មាននេតាមីនថ្លៃដើមផ្សេងផ្សេងនៃការកាត់មីឡាងនៅក្នុងដំណើរការនៃការផលិតចាក់ស្ដែងនៅក្នុងឆ្នាំគឺ123,900ហើយក្រុមហ៊ុនក៏កាត់មីឡាងនៅចំនួនម៉ោងបរិកម្មផ្ទាល់ដែលកាត់មីឡាងនៅក្នុងការប្រារព្ធចាក់ស្ដែងតែម្ដងគឺ26,000ម៉ោងជាសំណួរគឺគេឲ្យយើងធ្វើការគណនានៅអត្រាថ្លៃដើមផ្សេងផ្សេងដែលកាត់មីឡាងនៅក្នុងរងចាក់ទាំងមូលទាំងម្ដងសម្រាប់ឆ្នាំ នឹងធ្វើការគណនានៅ overhead apply មានថាតាមផ្សេងផ្សេងតែយើងកាត់មេតាមអំណាចការនៃការផលិតហើយនឹងកំណត់តើតើ overhead ដែលយើង apply នេះវាខ្ពស់ជាងវាទៀបជាងឬក៏វាច្រើនជាង actual overhead ដែលកើតមានឡើងតើតើអ្វីដែលយើងប៉ាន់ស្មាននឹងវាមានចំនួនតិចជាង overhead ដែលកើតមានឡើងជាក់ស្ដែងឬក៏វាមានចំនួនច្រើនជាង overhead ដែលកើតមានឡើងជាក់ស្ដែងចា៎ ចំណេញទីនេះយើងនឹងធ្វើការគណនាជាបន្តបន្តអញ្ចឹងទាំងអស់គ្នាតាក់ទងទៅនឹង predetermined overhead rate អញ្ចឹងយើងដឹងហើយថាស្មាននឹង estimated total manufacturing overhead cost ចាយជាមួយនឹង estimated total amount of allocation base ចំណេញទីនេះគឺតាក់ទងទៅនឹង estimated total manufacturing overhead cost ស្មើជាមួយនឹង estimated total variable MOH cost បូកជាមួយនឹង estimated total fixed MOH cost ចំណែកដងថ្ងៃថាតកតងទៅនឹងមរាយអម1 A គឺ2ដុល្លារក្នុងមួយម៉ងពលកម្មផ្ទាល់អញ្ចឹងយើងមានទាំងអស់គឺ20,000ម៉ងចាអញ្ចឹងគឺការយ៉ាងចំនួន40,000ដុល្លារបូកជាមួយនឹង fix អម1 A ចំនួន94,000អញ្ចឹងយើងឃើញថា estimated total manufacturing overhead cost គឺចំនួន134,000អញ្ចឹងដើម្បីធ្វើការគណនានៅ predetermined overhead rate យើងយក estimated total manufacturing overhead cost ចែកជាមួយនឹង allocation base គឺ20000ម៉ៅអញ្ចឹងយើងឃើញតម្លៃក្នុង1ម៉ៅគឺ6.7ដុល្លារមានន័យថានៅពេលដែលកម្លាំងពលកម្មកើតឡើង1ម៉ៅគឺក្រុមហ៊ុននឹងការមានឡើងទៅលើឲ្យមកឯង6.7ដុល្លារអញ្ចឹងនៅទីនេះទាំងអស់គ្នាត定តទៅជាមួយនឹង overhead apply នៅក្នុងការគណនារក overhead apply ស្មើនឹង pick determine overhead rate គុណជាមួយនឹង actual amount របស់ the allocation base ទីណេទីនេះយើងដឹងថាក្នុងមួយម៉ោងពលកម្មផ្ទាល់គឺ6.7ដុល្លារហើយចំនួនម៉ោងពលកម្មផ្ទាល់ដែលកើតមានឡើងចាក់ស្ដាយនៅក្នុងឆ្នាំគឺ21000ម៉ោងដូចនេះ overhead ដែលយើង apply ចូលទៅកម្ម Production គឺ140,700នេះគឺជា MOH ដែលយើងប៉ាន់ស្មានកើតមានឡើងនៅក្នុងឆ្នាំដែលយើងបានបញ្ជូនចូលទៅក្នុងការផលិតនៅពេលដែលយើងគណនាឃើញនៅ overhead apply ចំនួន140 1700ទាំងអស់គ្នានៅទីនេះយើងក៏មាន overhead actual ដែលការវិលងចាក់ស្ដែងអញ្ចឹងនៅទីនេះតកតងជាមួយនឹង overhead apply គឺធំជាង overhead actual ហើយដែលយើងប៉ាន់ស្មាននឹងចូលទៅក្នុងការផលិតគឺដល់ទៅ140,700ហើយអ្វីដែលការឡាងចាក់ស្ដែងគឺ123,900អញ្ចឹងមានន័យថាចំនួនដែលយើង apply ចូលទៅកាន់ production របស់យើងគឺលើសចំនួន16,800 generate <mí toys> นี้គេហៅថាជា over apply ចា over apply នៅពេលដែលយើងធ្វើការកាត់តราចាកាត់តราកែតម្រូវមុនពេលបတ်នឹងជីជាទូទៅនៅពេលដែលយើង apply លើសឬក៏យើង apply ខ្វះជា over ឬក៏ជា under អ្នកគនមុនពេលបတ်នឹងជីគឺតម្រូវឲ្យយើងត្រូវធ្វើការកាត់តราកែតម្រូវដើម្បីឲ្យយើងទទួលស្គាល់នៅថ្លៃដើមនៃការផលិតដែលកើតមានឡើងត្រឹមត្រូវ ចឹងនៅទីនេះដែលសារតើវាជា over apply ទាំងអស់គ្នាអញ្ចឹងយើងកាត់ debit ជា manufacturing overhead cost ចា credit គឺជា cost of goods sold ពេលព្រោះនៅពេលដែលយើងកំណត់វាជា over apply វានឹងធ្វើឲ្យថ្លៃដើមតំណែងដែលយើងបានផលិតគឺវាខ្ពស់អញ្ចឹងនៅពេលដែលវាខ្ពស់វាធ្វើឲ្យ cost of goods sold របស់យើងគឺ increase ចឹងនៅទីនេះគឺយើង- cost of goods sold ចំនួន16800អញ្ចឹងកាត់វាមកខាង credit ចំណែក debit គឺយើងកាត់ជា manufacturing overhead cost អ yeah. eh ្នកគុណច្រើនបងប្អូនដែលបានតាមដានទៅលើការបង្រៀនរបស់នាងខ្ញុំនៅក្នុងថ្ងៃនេះសង្ឃឹមថាបងប្អូននឹងទទួលបាននៅអ្វីដែលនាងខ្ញុំចែកជូនឲ្យកាន់តែយល់ច្បាស់ទៅលើការកំណត់សម្រាប់ជា overhead press គុណជួបគ្នានៅក្នុងវីដេអូក្រោយជាបន្តទៀត